ជម្រាបសួរខ្ញុំបាទហេងដារីនិងនាងខ្ញុំលីម៉ារីណាបាទបាទរួមគ្នាសម្ដែងរបត់មួយដែលមានចំណងជើងថានឹកឃើញទាំងអស់បាទដែលថតនៅក្នុងទីតាំងសាលាខេត្តបាត់ដំបងយើងបាទបាទដូច្នេះសូមអញ្ជើញបងប្អូនរីករាយជាមួយនឹងបត់នេះដូចតទៅបាទសូមអរគុណ